ឯកឧត្តមនាយឧត្តមសេនីយ៍យុនមីនរដ្ឋលេខាធិការក្រសួងការពារជាតិបានអញ្ជើញគោរពវិញ្ញាណរខណ្ឌកម្មាភិបាលយុទ្ធជនពាក្យលីនិងជួបស្និទ្ធស្នាលសាកសួរសុខទុក្ខឋានៈដឹកនាំនៃវិញ្ជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនៅព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2020ការគោរពវិញ្ញាណរខណ្ឌឯកឧត្តមរដ្ឋលេខាធិការក្រសួងការពារជាតិបានសម្ដែងនូវការដឹងគុណកម្មាភិបាលយុទ្ធជនយុទ្ធនារីដែលបានបូជាជីវិតដើម្បីបុព្វហេតុជាតិនិងប្រជាជនរួមចំណែករំដោះអាយុជីវិតប្រជាពលរដ្ឋកម្ពុជានិងការពារមិនអោយរបបប្រល័យពូជសាសន៍វិលមកវិញបានឯកឧត្តមនាយឧត្តមសេនីយ៍យុនមីនអមដំណើរដោយថ្នាក់ដឹកនាំនៃបញ្ជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានអញ្ជើញទៅអុជធូបនិងគោរពញាតិខានបងប្អូនអតីតយុទ្ធជនពាក្យលីនៅវិមានរំលឹកគុណយុទ្ធជនពាក្យលីដែលមានទីតាំងស្ថិតនៅភូមិក្រចាប់សង្កាត់អាចារ្យលាក់ក្នុងស្ទឹងសែនខេត្តកំពង់ធំឯកឧត្តមសេនីយ៍តូសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានធ្វើសេចក្តីរាយការណ៍ជូនឯកឧត្តមយុនមីនដីពីស្ថានភាពដីនិងចំនួនភ្នូដែលមានចំនួនសរុបចំនួន135ភ្នូដោយឡែកភ្នូមួយចំនួនមានលំនៅឋានឆ្ងាយត្រូវបានក្រុមគូសាកើសយកទៅថែរក្សានៅតាមវត្តអារាមនិងនៅតាមលំនៅឋានភ្នូដែលកំពុងតែត្រូវបានឆ្លាក់ឈ្មោះនិងបញ្ជាក់ពីថ្ងៃខែឆ្នាំដែលបានពាក្យលីជីវិតហើយបានទទួលថវិកាឧបត្ថម្ភដោយឯកឧត្តមសេនីយ៍ឯកបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនាយកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកឯកឧត្តមនាយឧត្តមសេនីយ៍យុនមីនបានកោតសរសើរចំពោះឯកឧត្តមសេនីយ៍តូសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំដែលបានរៀបចំថែរក្សាភ្នូកម្មាភិបាលយុទ្ធជនព្រមទាំងបានរៀបចំភ្នូសពឲ្យមានសុវត្ថិភាពនិងបរិស្ថានល្អដើម្បីក្រុមគូសានិងអង្គភាពគោរពវិញ្ញាណខណ្ឌដោយយុទ្ធជនពាក្យលីនឹងបានបួងសួងសូមឲ្យវិញ្ញាណខណ្ឌរបស់វីរៈកម្មាភិបាលយុទ្ធជនពាក្យលីកាន់សុខដឹកភពកំបីគ្លៀងគ្រាឡើយខេត្តកំពង់ធំខ្ញុំបរដ្ឋាធ្វើសេចក្តីរាយការណ៍